រីករាយទាំងអស់គ្នាត្រូវការកម្លាំងចិត្តរីករាយសម្រាប់ទាំងអស់គ្នាសុខទុក្ខលីគ្នាក្នុងអារម្មណ៍ខ្ញុំពេលនេះពិបាកពត់នេះដឹងត្រឹមថាដោយទ្រុសំចិនអំថ្មខ្ញុំចង់សម្រាប់បន្តិចឲ្យបានធូរស្បើយក្រនបើហើយនឹងដើរទៅមុខបន្តនៅក្នុងពេលនេះខ្ញុំត្រូវការអ្នកគាំទ្រហើយចិនល្អឲ្យរូបខ្ញុំផ្អែកស្មើមានអារម្មណ៍ថាហន់ហន់ខ្លួនត្រូវការកម្លាំងកម្លាំងចិត្តពេលជីវិតជួបទុក្ខជួបបញ្ហាតើមានមនុស្សប៉ុន្មាននាងស្មើក្បែរខ្ញុំពេលសោកក៏ហើយប្រាំថាក្រោមឡើងគុំអងសង្ឃឹមចង់សម្រាប់បន្តិចឲ្យបានធូរស្បើយក្រនបើហើយនឹងដើរទៅមុខបន្តនៅក្នុងពេលនេះខ្ញុំត្រូវការអ្នកគាំទ្រហើយចិនល្អឲ្យរូបខ្ញុំផ្អែកស្មើមានអារម្មណ៍ថាហន់ហន់ខ្លាំងត្រូវការកម្លាំងកម្លាំងចិនពេលជីវិតជួបទុក្ខជួបបញ្ហាតើមានមនុស្សប៉ុន្មានអ្នកស្មើក្បែរខ្ញុំពេលសោកក៏ហើយប្រាំថាក្រោកឡើងកុំអងសងខឹងត្រូវការអ្នកលើកទឹកចិត្តអ្នកយល់ចិត្តអ្នកយល់អារម្មណ៍នៅក្បែរខ្ញុំលួងលោមដល់ភៀមកងក្តៅអាចធ្វើឲ្យខ្ញុំសោកពេលដែលខ្ញុំសោកសៅមិនទុកឲ្យខ្ញុំនៅម្នាក់អើយអាយកោមានអារម្មណ៍ថាហន់ហន់ខ្លាំងទៅក៏កំឡុងកំឡាំងចិត្តពេលជីវិតជួបទុក្ខជួបបញ្ហាតើមានមនុស្សប៉ុន្មាននាងស្មើក្បែរខ្ញុំពេលសោកក៏ហើយប្រាំថាត្រង់ឡើងកុំអងសង្ឃឹមហើយប្រាំថាត្រង់ឡើងកុំអងសង្ឃឹមបាទសូមអរគុណហើយមានការខុសឆ្គងអីសូមអភ័យទោសព្រោះអីបងនេះអឺមតែស្ដាប់លើកដំបូងអរគុណច្រើនរកា
ទស្សនាទាំងអស់គ្នាអរគុណបាយបាយ